មួយប្រមាណខ្ញុំកសែងហ្នឹងកសែងហ្នឹង10,000ប៉ុន10,000ហ្នឹងហើយពេញថ្ងៃបើហើយមួយគឺតែវាអានេះតារីមួយជួយគាត់ចំទៀតតែមកវិញសិនចំទៀតទេអានេះគេចង់គេចង់អីខ្ញុំអានោះកសែងហ្មងកអូនេះខ្ញុំបងកអានេះវាកសែងខ្មែរយើងធម្មតាអានេះបោះខ្មែរយើងនេះបោះចំទៀតគាត់ថ្មីថ្មីបើមកចាំនេះនេះចាំតែមកវិញចាំតែជិះកាន់ទៅក្រោមចាប់ដៃឲ្យស្រីជឿចិត្តចាប់ដៃឲ្យ